អ្នកលេងជនបទហើមុខហើមាត់ដោយសារគេវាយអ្នកលេងជនបទដែលយ៉ាស់ហើមុខហើមាត់ដោយសារគេវាយបដាលនៅទៀងដើរលេងតាមចៃបដាលនៅទៀងដើរលេងតាមចៃបដាលពេលថ្ងៃការលេងទល់ភ្លឺគេយ៉ាយ៉ាអញឥឡូវរវល់ដល់រឿងអាវែកបែកគ្នាហ្មងវល់ហើយអញថ្ងៃមុនណាមួយលេងដល់ទៀតអញមិនដើរមិនទៀតអញអញវាយពីមិនអីវាដើរទៅវិញរឿងណាអញដូចលំោះដៃម៉ែអញឆ្ងល់អាឆ្ងល់អាឆ្ងល់អារឿងក្មេងភូមិយើងវាយប៉ុណ្ណឹងអត់រៀងទៀតវាអត់ចេះឈឺទៅអីឆ្ងល់ក្មេងអត់ហ្នឹងវិញហេនិយាយឲ្យមើលខោឲ្យផោះហេចាប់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 តាក់ស៊ីតាក់ស៊ីប៉ះសិតដល់ពួកអាផលិតចង់កាត់ពួយខាត់ណាណាពួកអាសម៉ោចម្ដែលមួយទឹកអាតគូនចង់ឡើងទ្រើងអាចលេងសួរអញចង់និយាយទេហ៎តែនិយាយអីអាស្ពៃចង់កាត់ពួយក្រត់ទេខោមខោអៅមអៅឲ្យចង់មកកោងកលៀបអីហ៎អាអត់ស៊ីសងលើខោអាវឯគ្រឿនណាហីស្អីគេយូស្អីគេអត់បញ្ចោចចឹងតង់សោឡានអញអូហីថ្ងៃមុនអញវាយយកកង់សុំកង់អញ2ថ្ងៃទៅមកឲ្យសោឡានអាអញបើកឡានដឹកខ្មោចនៅវត្តចឹងក៏អួតដែរហីអួតមិនចេះតែទៅចិត្តអញលេចដឹកព្រោះបតង់សោឡានឯញាក់សាច់បាត់អូនអញថាថ្ងៃហ្នឹងអញទំនេរអាវាវាយគ្នាលើបានទៀតណាណៃមែនណាមកវាដូចតែវាស្ទើរវាអើយអញឆ្ងល់ហើយអញឆ្ងល់ហើយហើយអញមិនដួលទេអញមិនដួលទេអញឈូសលុយអញឆ្ងល់ហើយហើយទើបបើវាទៅអីក្មេងៗហ្នឹងហើយចំណុចចំណាស់ហ្នឹងបាទជួដៃទេបាទជួដៃសំលៀងសំលៀងអូអានេះទីទៀតមហារាជដៃហ៎ហើយកលុកចង់ភូមិមកចង់សាក់ជាមួយកលុកដើមភូមិនិយាយច្បាច់អីហ៎សួរឲ្យមុនក្មេងៗមកភូមិឯងពីណាក់វាយបែកក្បាលនោះអស់ប៉ុន្មានថ្ងៃគេនោះហើយចុះសួរប៉ិមួយរៀងកចាស់នោះសងប៉ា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 អូនឯងមែនអើអូហើយគាត់អើមាត់អាយះដល់គុំជាងដែរប៉ុន្មានថ្ងៃដែរចុះអូអូឲ្យមានដេទេអូនចង់ស៊ូចង់ក៏អួតដែរហ៎សេរីចង់ស៊ូឃើញសាក់ឃើញសាក់អើអញហ្នឹងសាក់ពេញខ្លួនមិនអត់ប្រយោជន៍ទេអូនប្រមអាក្របបេក្របកភ្លើងឲ្យបាញ់មិនស្រីបាញ់ឲ្យតែបាញ់ខុសហើយប្រមមកបាត់បថៅកាប់តា100ម៉ែត្រកាប់មកស្រីអា100ម៉ែត្រកាប់ដល់ហើយឃើញសាក់បាត់ជើងនេះសាក់បាត់ជើងហ្នឹងឯងតា10ម៉ែត្រឯងមិនតាមទេអូនហើយល្អអាយកដើមអើមកនិយាយលេងអាបើសូកក្បាលអញនឹងផងអាចាលើមិនថ្ងៃមុនអញឃើញគេរាំអីណាអីសិតតាម៉ែឡងរាប់មកតាឡងរាប់មកតាអាខ្លាចអីអ្ហាពីនេះសិស្សម៉ៃខើចាក់សិនផ្ទាល់ហ្មងអញរៀនតាមនេះបាទអីអាម៉ាន់មិនអើអើទៅយកចូលមកណាអូអេអេមកមកនេះអូ
ra ra mày. Này. Ha. Mà lên, đi, chân cái bạch. Gọp bắt Hãy từ ba khi mình từ đồ phải phá Gọp bắt rồi. Anh chả xóm lột phót á. Anh lột ăn mơ Hùn hóa bạn, hùn hóa đi. Ê Cầm ba phùm anh chả lòng cỏ. Ê anh nát. Ôi dạ. Ôm bánh hả. Ta ha, có mấy chỗ vậy? Tôi rõ ý khai mà. Lớp này mà. Ý, xe mẹ bàn sẵn càng bằng mình ấy ụt áng ấy à. Đấy, khi mốc anh ấy có riêng về vậy ơi. Chào ngô bay ạp riêng đi. Đấy, còn phơ anh ấy chà vót á. Chà vót đi, ơ chà. Anh phlúc mày. Phlúc bơ chà anh mà đốt, anh cũng hết đốt đấy. Anh bất bưng môn anh, bưng bàn đốt. Anh ngọt môn thân đấy. Thôi, cầm vô mới về. Nè. Hãy lâu xe chân. Ơ ha. Anh chọc đường bạc rô xa phận hả lươi. Không mất bạn. Cô bạ. Phải đạ kê lên bàn này. Đạ kê lên bàn là lâu tao nà kê con mốc á. Chưa kê kê lên bàn à lâu miền làm thi mà dạ. Thế kia. Xây kê mày. Ôi chạy anh xoay thứ ấy cho. Anh khuya anh xoay ra tư. Mày làm sao tiết mà. Anh chỉ chụp anh. Anh nâng xây kê xuống xây kê. Ủa anh biết ấm mắt à. À gì cho ba mơ. Úi gì. Lát. Ta. Anh phần hơi xuống này. Mà mà tao muốn em. Mà. ออกคนนามวยคลังอาช่วยเฮียมวยนะโอ้ยเฮียนังใส่ได้ปนังเอาខ្ញុំช่วยใส่มาได้ធ្វើមិនបានយកមិញមួយព្រើเฮียคลังពេកเฮียទុនដៃទុនជើងគឺអត់ការទេបាទយកនឹងបាក់នឹងបាយអូស៊ីមួយហើយទៅវិញបបាមកមិនចាំតែខ្ញុំទៅយកទាំងវាយយកនឹងអូស៊ីសប្ងៃគេថាក្រាមអូស៊ីលក់ជូខីវៃនឹងអស់យកការច្រើនឆ្នាំហើយមានបាងដែលសានាងបក់នឹងបើយហ៎លឿនម៉េះអូនេះបាក់នឹងបើយហើយខិតក្រោយបន្តិចបានមានកន្លែងដាក់នេះស្គរគ្រាប់អាហើយនេះក៏ខ្វេដាក់ឡើងណាទេនេះជួយក្រាមអូស៊ីមានបាងឲ្យលក់ដាក់ទៅដាក់ឲ្យច្រើនណាអីចេះណាស់នេះដាក់ជាប់អាលីអូលីអូហេមណ่ะនឹងហើយជួយឲ្យកូនចៅលក់បានដាច់ច្រើនច្រើនអាហេ
អឺខ្ញុំទៅជួយធ្វើការខាងក្រៅអូខេខេទុកខ្រាំលក់តែឯងបានអាសាច់ជ្រូកសាច់ជ្រូកអាសាច់ជ្រូកគេដៅគេដៅទីម៉េចទីម៉េចខ្រាំទឹកយកមកពីក្នុងឡសាច់ជ្រូកទីម៉េចទីម៉េចអាអូអាខេអើយថ្ងៃនេះជ្រូកបីណាស់បាច្រើនណាស់សាច់ជ្រូកអាទីម៉េចទីម៉េចខ្រាំយកមកពីក្នុងឡម៉េចម៉េចម៉េចសាច់ស្អាតសាច់ស្អាតអូហើយចុះសាច់លេខខ្លាញ់ហ្នឹង1គីឡូបានអើមិនខ្លាំងទេអានេះ1គីឡូ50000 50000ហើយចុះអាសាច់3ជាន់ហ្នឹងប្រហែលបួ4000 5បានហើយហើយចុះគ្រឿងក្នុងមានគ្រឿងក្នុងណាម៉ៃម៉ៃកាត់តែធំក្បាលទៅយកទៅធ្វើភ្លាវាទ្របញ៉ាំងណាស៊ីញ៉ាំងណាជលុតទៅទឹកស៊ីអ៊ីងស៊ីញ៉ាំងណាទ្របមួយទៅសោះហើយអាស្លឹកអីគេម៉ៃស្លឹកអីគេហើយចុះអាក្បាលនេះ1គីឡូម៉ាននេះបាមួយ100000មើលសុំភ្លក់មួយម៉ាត់មើលបងអាអត់ភ្លក់ទេអហើយចកកតុយតាណាកតុយ1គីឡូម៉ានមកកណាត់ក្រួយហ្នឹងអើអានេះ1គីឡូ1គីឡូ60000អូ60000ហ្នឹងហ៎ហេដូចចង់តែញ៉ាំមួយហ៎ចង់ទៅផ្សារត្រៃខ្លួនទៅទិញត្រៃឆ្ងោជ្រូកវិញហ៎សាច់ជ្រូកគឺឆ្ងាញ់សាច់ជ្រូកគេស៊ីញ៉ាំងស៊ីញ៉ាំងទិញសាច់ជ្រូកក្រាមទៅអូយខ្ញុំចង់ហូបត្រៃវិញខ្ញុំស៊ីរាល់ថ្ងៃហើយទៅលើខ្ញុំទ្រត្រៃវិញម៉េចតោះតោះអាកៅជ្រៃកៅកាឆាយឡើងឡើងអាក្រាមទាំងបឹកឯងហំលិនហើយបាច់ណាចង់ចូលចាមនេះខ្ញុំចង់ទៅហូបត្រីទៅផ្សារត្រីសិនឥឡូវតាំងតោប៉ែឥឡូវហើយខ្លាំងមួយមកហៀហៀខ្លាំងមួយយកតាយកមួយតោះថ្លៃក្រាមមួយថ្ងៃមកអូទិញត្រីមួយពេញ10000អោឲ្យលុយគេកូនជ្រូកទៀតហើយឲ្យលុយគេទៅក៏បាត់គេធំណាស់នោះមុខដូចជ្រូកឯងរាល់ថ្ងៃស្អីគេក៏បាត់សិត Facebook ផ្ដាច់ស្នាយឯណាទៀតតាកូនកុំនៅយូរពេកអើហេងណាស់វ៉េមានបាក់ទៀនបើយអាសាច់ជ្រូកសាច់ជ្រូកអាខៅពេស៊ីញ៉ាក់ម៉ែវ៉េចូលណាំចឹងហើយសាច់ជ្រូកសាច់ជ្រូកអាទីម៉េទីម៉េគីដៅគីដៅអាអឺអធីសាច់ជ្រូកសាច់ស៊ីញ៉ាំងស៊ីញ៉ាំងសាច់សុកណាទីឆ្ងាញ់ណែកដៅដៅអាជៀកមួយម៉ានអានេះអត់លក់អត់លក់ជៀកទេលក់ទាំងមូលទេម៉ោះទេចាំម៉ោះម៉ោះ1គីឡូ60000ទិញទាំងមូលលក់50000 5000ទេចាញ់នាងបក់នាងបោយអត់ណាលក់អាអត់លក់ទេហ្នឹងអត់លក់ទេហើយបើថាលក់លើកយកអាទេសិចជុកខាំអអត់ចូលចិត្តអត់ចូលចិត្តអាមួយសិនស៊ីញ៉ាំងស៊ីញ៉ាំងណាទេឯងស៊ីកាយហេអាខ្លាចក្បាលជ្រូកហ៎គេឡាគេបាជ្រូកគូសបុលខ្ញាក់មកតេងទៅហេសាមួយនេះហេអាមេហេអារត់គូរេហេអញខ្លាចហេបាជ្រូកហ៎ឯងណែបាជ្រូកបាជ្រូកឈួតហេអញខ្លាចមើលតើស៊ីជ្រូកហេបាជ្រូកហេចាអត់ស៊ីមកគេហេបាជ្រូកអាទីគុកនេះគេឡាគេបាជ្រូកតាំងពីកាលពូម៉ែខ្ញុំខ្ញុំរាជអាណាគេឡាគេបាជ្រូកអញបាជ្រូកក្រាមទៅណាក្បាលជ្រូកក្រាមទៅណាក្បាលជ្រូកក្រាមទៅណាយកក្បាលជ្រូកមកក្រាមវិញអាយ៉ាហេលោកដាច់លឿនណាបាជ្រូកក៏មកហេ
មកលុយលុយអីអាចលួចយកទៅបាត់ហើយប្លុកប្លុកបញ្ហាណាឲ្យទៅយកក្បាលជ្រុកទៅវាធ្វើគីឡាក្បាលជ្រុកគីឡាក្បាលជ្រុកវាយកគីបាជ្រុកជ្រុកទៅចាំមកពីបបណ្ណាណៃអត់ទេប្រឡំយកក្បាលជុកទៅបាត់ពិតជាមិនដាច់ណាអីយួយកុំខែកុំខំកុំខំហៀមួយច្បាស់ជាអត់ខាតឯបាត់ខំហេចាំមើលហេសោះឆ្នាំហេសាលពីដេកថាចូលឆ្នាំចិនហើយគេសល់តែខ្លែមច្រើនដាក់នឹងរយអាយ៉ាអើលោកឯងលោកណែដូចជាស្ងាត់ឆឹងហ្នឹងតុកស៊ីកក្រេបបន្តិចបំភ្លេចម៉ែក្មេកដេកចាំជីអងលេគេថាទឹកបដោនិស័យភាសាបាលីគេថាស្រាសងកសុតដុតបិទដោយដៃឆ្នៃដាក់ឆ្នាំចាំស្នែអូនលេជាមួយស្រាតប៉ែស្នែស្មោះគ្រឿងខ្លែមោតែមសិតតាមបិលមរិចញិចជាមួយកទួតត្រាំម៉ាំក្តាប់អំពើខ្ជិលសាប់ស្វាយស្ដាយមនោះអស់ទាស់សិតតែគ្រឿងខ្លែមពូអើយហៅពូឯងឲ្យចោលខ្សែចិនហៅអាហៀអាហៀងាប់មើលអាហៀមុខខ្មៅដូចបែងអស់អាស្រាចាំស្នែអូននៅស្រាចាំស្នែអូននេះឯងនេះស្រាចាំស្នែអូនដាក់មកបែងសាក់មើលអត់ទេពូដាក់ដាក់ដាក់ក្នុងហ្នឹងហ៎ដាក់ក្នុងហ្នឹងណែមួយលីត្រ3,000ខ្ញុំបើមានប្រពន្ធដូចអាញ៉ងអីខ្ញុំលើកទូអត់ដាក់ឯណាណាចុះបើតែមានប្រពន្ធទេអើយមានហើយប្រពន្ធតែប្រពន្ធវាក្កិចទុយមួយទុយមួយនោមសតាជោទេណាប្រពន្ធពលពួកឯងនោមជោអក្រក់អត់ខ្ញុំស្ដាយខ្ញុំស្ដាយខ្ញុំស្ដាយពុំអាចារ្យខ្ញុំណាពន់ពួកឯងឈ្មោះអីគេពូចឹងបានថាកាក្រិចកាក្រិចគឺមានណាអូមានណាសាទជាពន់ញោមឯងចាស់កដោចក្មេងកដោចពូអើយប្រពន្ធយើងទៅហើយនោះម៉ែអូនតយស្អាតទេស្អាតស្អាតទេច្រឹកអូនតយលយអត់អូនស្អាតអើស្អាតទាំងអស់មើលមុខស្អាតទេស្អាតស្អាតអូនតយណាគេស្អាតចាប៉ែណាឈួតទេម៉េចហ៎និយាយបង្អប់ខ្ញុំថាអីខ្លះហ៎មកឲ្យតបន់ទៅទៀនម៉េចក៏មិនតបន់ទៅទៀនម៉េចបន់ទៀនស្រាហ្នឹងវិញហ៎ឃើញហ៎ឃើញហ៎ឃើញខ្ញុំស្អាតចាំងមើងងាយខ្ញុំឃើញហ៎ខ្ញុំដែរបដាក់ឯណាខ្ញុំប្រាប់ហ្នឹងប្រាប់ទៀតឲ្យតបន់ទៅទៀនគេហេតុអីក៏មកទៀនស្រាហ៎មកញ៉ៃគ្នាហ្នឹងអីហ៎អីខ្ញុំនិយាយស្អីហ៎អ្នកនោះក៏ចឹងដែរហ៎មិនលួសែមព្រមលួសែលួតែសែទេមិនចង់ឆោតមិនដល់មកខ្ញុំហ៎អូយម៉ែវាបោះទៀតទុនសាយ
ីគេប្តីទុកសម្រាប់ឲ្យតែគេញ៉ែហីមិនតែគ្រៀនស្អីទេប្តីមកចែកនោះខ្ញុំចាត់នៅមិនបានអស់មួយជីវិតណាបងហេសាក់ពេងអីស្រាសក៏មានស្រាថ្នាំក៏មានឆ្ងាញ់ណាស់បងអើយតើម៉ោថ្មីថ្មីណាបងមកសាក់ណាអាក្រហមហ្នឹងស្រាអីថ្នាំបងស្រាថ្នាំឆ្ងាញ់ណាស់ប៉ប៉េង500មិនខ្លុំទេលក់រដំ205អើយអូយចូលឆ្នាំចិនគេឡើងថ្លៃធ្វើមើលហត់ទឹកដែរម៉េចបងឆ្ងាញ់ហ៎ខ្លាត់ដូចតែតែណាស្រាតែដាក់មកពេងទៀតឲ្យពួកម៉ាក់ខ្ញុំសាក់ម៉ែឆ្ងាញ់ដែរអត់ទេអត់ទេអើញ៉ាស្គូតអញច្បាប់អញមែនហ៎ទេអញអត់ទេអញដឹកអញឲ្យអញគូរវិញមកខែជាងហ្នឹងណាគាត់ថៃវាធំក្លិនស្រាតបានអញធប់មកណែអញដឹងហើយតែអញផឹកទៀតហើយអញដាច់ទៀតហើយពេកតិចពេកតិចពេកអញចំណុចអញចោលមកទៅមែនតាក់ស៊ីហេហេអញសម្លាញ់ចោលមកទៅបាភីអាពួកមកនេះមួយគ្នានេះវិញអញស្គូតហេមកទៅហើយណែខ្វាច់ខ្វាច់ខ្វាច់ទៅហើយដល់អត់ណែខ្វាច់ដល់អត់ណែវាមិនដៃមានស្រាគាត់ថាស្រាក៏ខ្លាចដែរស្រាសោះស្រាថាស្រាសោះទៅវាធំខ្លាំងខ្លាំងស្រាស្នាមឆ្ងាញ់ទៅវាខ្លាចសាច់ដាក់ពួកបោកវាលោកឯលោកអត់កែកមកតែបែកដល់ទៅណាមិនហ្នឹងតែមើលវ៉ែអាខ្លាចខ្លាចជ្រូកនេះអាជ្រូកចឹងនេះអីអើយកំសើចយើងហេយ៉ានេះវ៉ៃហេរកធូពីអស់ណានេះរកធូពីអានេះអញថាល្បិតតលុយមកឯងដឹកអញស្រាប់ហើយយាយប៉ែតែសឹងធ្លាក់ផ្លើមអីខ្លាចទៀតអើយក្បាលជ្រូកមួយយើងញ៉ាំពីអ្នកយើងមិនអស់ទេណាក្រូចណស្រាលេស្រាថ្នាំ2លីត្រផឹកពីអ្នកអើយណែយើងមានស្រាចឹងចុចតាមរៀនដៃខ្លាំងក៏បានដែរអញដែរល្បីស៊ីក្បាលជ្រូកស្វឹងនេះអើអញដែរលឺល្បីផឹកស្រារស់ឆ្អែតដូចបាយណាប៉ុនមកបានផ្លឹកជាបន្តិចវ៉ាល់ហើយមកញ៉ោអើយមិនសប្បាយដូចស្រាទេអាសិតមនុស្សអត់ជាតិស៊ីស៊ីសាច់អត់មានស្រាផឹកយើងមានក្បាលជ្រូកហើយបានក្លែមស្រាឆ្ងាញ់មិនហ្នឹងមកមានក្លែមណាថាផតឲ្យក្លែមយើងធ្វើរកធ្វើពីតតិចគេលោយកមកហើយអូយហូបស្រាទៅសុបាយដល់ហើយទឹកស៊ូទឹកស៊ូអំវ៉ាអឺវ៉ាអឺវ៉ាអឺហេហេអាយហេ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 
អញទេមកអញទ្រាំណាអញផឹកស្រាស្ទីអញទ្រាំណាទ្រាំបានផឹកជាស៊ីស្គមមកស្រោចគ្រូហើយអញ្ចឹងជើងក្រុមបំមុំជើងអកកាច់បាល់ចកដល់ផឹកមិនសោះខ្ញុំញ៉ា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 ំអញញត់ដែរអញដល់បងផៅបានកាន់តែកុភិញមកអាចទៅទៅហ៎អញ្ចឹងអញ្ចឹងមកញត់ដែរបានបើកជុកមកវិញណាហ៎ហេហេអញ្ចឹងហ៎ចាំតិចមកចាំមកចាំតិចមកហ៎ដល់ផៅបានអូញត់ដែរអរអរតែជុកឆ្ងាញ់ហេឆ្ងាញ់ស្អាតស្អាតស្អាតឈ្ងុយហេឈ្ងុយហើយយើងខ្ញុំមិនស្អាតអាស្លាមិនបានបាត់បាជុកទៀតអាសាច់ជ្រូកលួចគេចឹងឆ្ងាញ់ណាស់ណោះមិនមែនតាហួខ្លាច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 អើយកុំលឹងអញខ្លាចខ្លាចអាស៊ីជាតិអស់ហើយខ្លាចអើយអើយបាក់ស៊ីជ្រូកមកទៅអើយអើយអើយអាខ្លាចខ្លាចអូយអើយអេនាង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 អេកុំវាយវានាងខុសច្បាប់បងលើកជើងអាតាំងតោឡើយវ៉ៃបែកដឹងសាហាវមានប្តីអត់មកទៅមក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 ចូលមកចូលមកនិតអាក្រក់បងអញថាកុំធ្វើចឹងកុំធ្វើចឹងនឹងធ្វើទៅធ្វើទៅធ្វើទៅលោកជីទុកអស់បំផុតអាអ្នកណារកស៊ីលួចក្រាំហើយបងឯងមើលយកមកចឹងចឹងបងឯងមើលអត់ក្បត់អីមានអីជូតដៃបងឯងមើលបាទមានជូតអីជូតដៃទេហ្នឹងថ្ងៃក្រោយត្រូវកែប្រែមិនត្រូវលួចរបស់គេចឹងឬអត់មានលួចទេមានលួចទេនេះគេខ្លាចគេទៅដល់គេធ្វើប្រឡាចគ្នាគេធ្វើខ្លាចគ្នាយកមកខ្ញុំមក